ដើម្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទសំណួរពីផល្លាសុកតើធ្វើដូចម្ដេចដើម្បីឲ្យអាជីវកម្មជោគជ័យលោកគ្រូបាទសំណួរនេះខ្លីទេប៉ុន្តែវាក្តោបន័យច្រើនហើយខ្ញុំក៏អាចឆ្លើយខ្លីដែរប៉ុន្តែការឆ្លើយខ្លីនោះជាការឆ្លើយក្តោបន័យដែរដើម្បីឲ្យអាជីវកម្មមួយជោគជ័យយើងត្រូវជួបរឿង2សំខាន់សំខាន់ទី1គឺត្រូវរៀនសូត្រឲ្យបានច្រើនបំផុតសិនទី2គឺត្រូវបរាជ័យជាមុនសិនបាទយើងមិនអាចគ្រាន់តែមានលុយហើយយកលុយទៅធ្វើអាជីវកម្មជោគជ័យទេយើងមិនអាចគ្រាន់តែមានទុនធានហើយយកទុនធានទាំងនោះទៅធ្វើអាជីវកម្មជោគជ័យដោយមិនបានប្រើទុនធានគណិតទេមុននឹងធ្វើអាជីវកម្មគឺយើងត្រូវតែរៀនសូត្រសិនខ្ញុំតែងចែករំលែកជារឿយៗថាមុននឹងកសាងអាជីវកម្មមួយក្នុងជីវិតត្រូវកសាងអាជីវកម្មមួយក្នុងគណិតសិនឥឡូវសំណួរថាតើធ្វើម៉េចដើម្បីឲ្យអាជីវកម្មជោគជ័យនោះគឺយើងត្រូវខិតខំប្រឹងប្រែងរៀនសូត្រដើម្បីឲ្យមានចំណេះដឹងអាជីវកម្មយ៉ាងច្រើនបំផុតឋិតមាននៅក្នុងខួរក្បាលរបស់យើងជាមុនសិនយើងត្រូវរៀនសពបែបសពយ៉ាងយើងត្រូវរៀនអ្វីដែលពាក់ព័ន្ធទៅនឹងជំនួញយើងត្រូវរៀនទាំងខាងក្នុងរៀនទាំងខាងក្រៅយើងត្រូវរៀនអំពីរបៀបរបបនៃការបង្កើតក្រុមហ៊ុននៃការបង្កើតអាជីវកម្មនិងរបៀបរបបនៃការពង្រីកទីផ្សារនិយាយជាសរុបគឺយើងត្រូវមានប្រាជ្ញាផ្នែកជំនួញឬប្រាជ្ញាផ្នែកអាជីវកម្មឲ្យបានពេញលេញនៅក្នុងខួរក្បាលរបស់យើងជាមុនសិនដល់ចំណុចទី2ដែលថាមុននឹងជោគជ័យត្រូវបរាជ័យសិនចាទី1មិញហ្នឹងគឺយើងត្រូវរៀនសូត្រសិនទី2គឺត្រូវបរាជ័យសិនទោះជាយើងរៀនសូត្រមានសមត្ថភាពមានចំណេះដឹងជាច្រើនជាអតិបរមានៅក្នុងខួរក្បាលរបស់យើងក៏ដោយប៉ុន្តែដាច់ខាតយើងត្រូវតែជួបការបរាជ័យទើបអាចនិយាយថាយើងអាចនឹងឈានទៅដល់ដំណាក់កាលនៃភាពជោគជ័យបើយើងមិនធ្លាប់ឆ្លងកាត់ការបរាជ័យទេអ្វីដែលយើងទទួលបានទោះជាលទ្ធផលល្អយ៉ាងណាក៏ដោយក៏លទ្ធផលទាំងនោះវាគ្រាន់តែជាលទ្ធផលបណ្ដោះអាសន្នតែប៉ុណ្ណោះភាពជោគជ័យទាំងនោះវាគ្រាន់តែជាភាពជោគជ័យបណ្ដោះអាសន្នតែប៉ុណ្ណោះពីព្រោះថ្ងៃណាមួយយើងគង់តែជួបបរាជ័យជាក់ជាមិនខានហើយនៅពេលដែលយើងទទួលបានមេរៀននៃការបរាជ័យជាច្រើនយើងនឹងមានភាពរឹងមាំនិងមានបទពិសោធន៍ចាស់ទុំហើយអាចរក្សានៅដំណើរនៃភាពជោគជ័យរបស់យើងបានដូចអ្នកចំនួនធំៗនៅលើពិភពលោកដូចជា Warren Buffett គាត់ជោគជ័យក្នុងរយៈពេល8សតវត្សគឺជោគជ័យដល់ទៅ80ឆ្នាំ Lee Kasing គាត់ជោគជ័យដល់ទៅ7ទសវត្សគឺ70ឆ្នាំប៉ុន្តែអ្នកទាំងអស់គ្នានោះដែលមានស្ថិរភាពជោគជ័យលើវិស័យចំនួនគឺពួកគាត់ធ្លាប់ឆ្លងកាត់នៅកំហុសឆ្លងកាត់នៅឧបសគ្គឆ្លងកាត់នៅការខាតបង់ឆ្លងកាត់នៅការបរាជ័យជាច្រើនដែលការបរាជ័យទាំងអស់នោះមិនមែនជាការបរាជ័យដែលឥតប្រយោជន៍ទេបរាជ័យអាចជារឿងឥតប្រយោជន៍ឬបំផ្លាញប្រយោជន៍តែបរាជ័យក៏អាចជារឿងដែលមានប្រយោជន៍ប្រសិនបើយើងអាចរៀនសូត្រពីវាអ្នកបរាជ័យទាំងឡាយណាដែលមិនបានរៀនសូត្រពីការបរាជ័យគឺអាចនៅតែបន្តការបរាជ័យបើទោះជាគាត់ធ្លាប់ឆ្លងកាត់ការបរាជ័យច្រើនដងក៏ដោយប៉ុន្តែអ្នកបរាជ័យទាំងឡាយណា
ដែលបានរៀនសូត្រយ៉ាងល្អិតល្អន់យ៉ាងមើងម៉ាត់ម៉ត់ចត់ហើយស្គាល់ច្បាស់អំពីឫសគល់ហេតុបច្ច័យដែលនាំឲ្យខ្លួនបរាជ័យគាត់នឹងក្លាយទៅជាអ្នកដែលអាចគ្រប់គ្រងការបរាជ័យបានហើយនៅពេលដែលយើងអាចគ្រប់គ្រងការបរាជ័យបានទើបចាត់ទុកថាយើងជាអ្នកជោគជ័យ។